តើលោកអ្នកកំពុងតែមានជំងឺរ៉ាំរ៉ៃជាប់ខ្លួនមែនដែរឬទេ?អស់ក្តីបារម្ភជាមួយបញ្ហាសុខភាពទៀតហើយ។គ្រីម Fimex 3អាចជួយដោះស្រាយបញ្ហាលោកអ្នកបាន។ Fimex 3គឺជាគ្រីមម្យ៉ាងដែលលាបនៅលើស្បែកតែប៉ុណ្ណោះ។មិនចាក់មិនលេបមិនផឹកគឺគ្រាន់តែលាបតាមសរសៃជីពចរតែអាចជួយដោះស្រាយបញ្ហាសុខភាពរបស់លោកអ្នកបានជាច្រើនមុខ។លើសពីនេះទៀត Fimex 3អាចជួយសម្រួលដល់បញ្ហាសុខភាពជាច្រើនមុខដូចជាឈឺសន្លាក់គ្រប់ប្រភេទ លើសឈាមខ្សោយបេះដូងខ្លាញ់រុំបេះដូងជំងឺទឹកនោមផ្អែមឬដងបាតជំងឺក្រពះពោះវៀនឬដងច្រមុះដុះសាច់ច្រមុះអាឡែស៊ីច្រមុះរោគសើស្បែកគ្រប់ប្រភេទពឹកដែងជើងនិងបញ្ហាជាច្រើនមុខទៀត Fimex 3មានស្តង់ដារច្បាស់លាស់ដែលទទួលបានច្បាប់អនុញ្ញាតពីក្រសួងសុខាភិបាលនៃប្រទេសកម្ពុជានិងអង្គការអាហារពិភពលោក SDA Halal Best Choice Green Product GMP ឃើញប្រសិទ្ធភាពគ្រាន់តែប្រើមួយសប្តាហ៍ដំបូងគ្រីម Fimex 3មិនចាក់មិនលេបមិនផឹកគឺគ្រាន់តែលាបលើសរសៃជីពចរតែអាចដោះស្រាយបញ្ហាសុខភាពលោកអ្នកបានគ្រីម Fimex 3ផ្សំចេញពីរុក្ខឱសថចំនួន13មុខដូចជាកាយាឡាអាហ្វ្រិកាជួយបន្តឹងស្បែកប្រយុទ្ធប្រឆាំងបាក់តេរីប្រយុទ្ធប្រឆាំងជំងឺមហារីកធ្វើឲ្យស្បែកភ្លឺថ្លាវីលយ៉ាំបង្កើនការដុតរំលាយអាហារប្រឆាំងអុកស៊ីតកម្មជួយសម្រួលសាច់ដុំពេកាកាជួយព្យាបាលជំងឺតម្រងនោមជួយបង្កើនភាពស្មជួយព្យាបាលបញ្ហារលាកទងសួតជួយបញ្ចុះសម្ពាធឈាមមិនចាកនេះជួយព្យាបាលជំងឺដំបៅក្រពះការពារជំងឺទឹកនោមផ្អែមជួយព្យាបាលជំងឺរឹសដងបាតទប់ស្កាត់ជំងឺមហារីកមាត់ស្បូននិងសន្តានតុងកាត់អាលីបង្កើនអង្គតេកូមេជីវិតជួយបង្កើនចំណងផ្លូវភេទតាមធម្មជាតិជួយធ្វើឲ្យប្រដាប់ភេទបរិសុទ្ធរឹងមាំនិងរួមភេទបានយូរជួយព្យាបាលអ្នកលើសម្ពាធឈាមជួយជួសជុលសរសៃឈាមទៅបេះដូងនិងជួយពង្រឹងសុខភាពឆ្អឹងអាឡូវីរ៉ាជួយព្យាបាលរបួសជួយព្យាបាលជំងឺសើស្បែកជួយបង្កើនជាតិទឹកដល់ស្បែកជួយព្យាបាលបញ្ហារលាកពោះវៀនធំសូយអេកស្ត្រាជួយបង្កើនជាតិទឹកដល់ស្បែកជួយរក្សាសំណើមកាត់បន្ថយភាពជ្រីវជ្រួញជួយបង្កើនពណ៌សម្បល់ស្បែកវីតាមីន E ជួយប្រឆាំងនឹងភាពចាស់ជួយដល់ប្រព័ន្ធប្រសាទជួយដល់បញ្ហាជំងឺសរសៃឈាមបេះដូងវីតាមីន B3 ជួយបន្សាបជាតិពុលក្នុងថ្លើមជួយសន្លាក់និងជួយបារលាកសន្លាក់ជួយព្យាបាលជំងឺទឹកនោមផ្អែមជួយបង្កើនសមត្ថភាពផ្លូវភេទវីតាមីន B5 ជួយបំបាត់ការឈឺចុកចាប់តាមសន្លាក់ជួយបង្ការអាឡែស៊ីស្បែកជួយថែរក្សាសុខភាពប្រព័ន្ធប្រសាទជួយបារបញ្ហាមុខមុនមុខជាំនិងការពារសុខភាពស្បែកវីតាមីន A ជួយរំញោចដល់ការបង្ការកោសិកាថ្មីកម្ចាត់កោសិកាស្បែកដែលងាប់កាត់បន្ថយភាពជ្រីវជ្រួញនិងជំនួយភ្នែក Collagen ជួយជំរុញការបង្ការកោសិកាថ្មីជួយបង្កើនស្រទាប់ភ្នែកបន្តឹងស្បែកធ្វើឲ្យស្បែកភ្លឺថ្លាជួយបង្កើនភាពស្រទន់នៃស្បែក Stem Cell Apple ជួយជំរុញការបង្កើនកោសិកាថ្មីជួយជួសជុលកោសិកាស្បែកខូចជួយពន្យារភាពចាស់